សួស្តីអស់លោកស្រីអ្នកនាងកញ្ញាខ្លាំងបាត់លោកស្រីត្រីដាណាកំពុងតែឡាយសុកស្រាប់តែមានអ្នកចូលខមមិនថាឲ្យលោកស្រីពេលនោះលោកស្រីត្រីដាណាឆ្លើយទៅវិញយ៉ាងត្រជាក់បែបនេះថាប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់ពីវត្តមានរបស់ថៅកែហាងពេជ្រនិងមាសដ៏ធំនិងជាស្ត្រីម្នាក់ដ៏ជោគជ័យដឹកនាំស្ត្រីរាប់ម៉ឺននាក់ឲ្យហ៊ានក្រោកឈរតស៊ូនឹងជីវិតពីបាតដៃទៅទេរហូតដល់មានផ្ទះមានលុយមានឡានជិះហើយក៏ជាស្ត្រីម្នាក់ដែលមហាជនគ្រប់គ្នាគោរពស្រឡាញ់និងកោតសរសើរមិនដាច់ពីមាត់ថាចិត្តល្អនោះគឺលោកស្រីត្រីដាណាលោកស្រីត្រីដាណាកំពុងតែទទួលបានការគោរពស្រឡាញ់និងគាំទ្រយ៉ាងខ្លាំងដោយលោកស្រីបានចូលរួមយ៉ាងស្រស័ក្តិស្រស្រាំនៅក្នុងការងារមនុស្សធម៌ជួយជនទីទាល់ក្រនិងបុគ្គលមួយចំនួនជាច្រើនដែលមានការលំបាកនៅក្នុងការរកស៊ីហើយដាក់ចិត្តថាចង់រកស៊ីពិតប្រាកដនោះអ្វីដែលលោកស្រីត្រីដាណានិងស្វាមីបានធ្វើគឺធ្វើចេញពីចិត្តលុយពិតមិនមែនចេះតែដែលធ្វើឲ្យគេមើលហើយអួតខ្លួនថាបានធ្វើល្អនោះទេល្អបែបនេះនោះទេលោកស្រីនិងស្វាមីបានចំណាយពេលវេលាជាច្រើននៅក្នុងការជួយដល់បងប្អូនជាទីទាល់ក្រជនខ្វះខាតនិងជនមួយចំនួនទៀតដែលគាត់កំពុងស្វះស្វែងរកជំនួយជាដើមដោយឡែកនៅថ្ងៃនេះលោកស្រីត្រីដាណាបានឆ្លៀតពេលមកធ្វើការ live និងសួរសុខទុក្ខក៏ដូចជាចែករំលែកពីបទពិសោធន៍ល្អៗចំណេះដឹងល្អហើយនៅក្នុងការរកស៊ីធ្វើយ៉ាងណាឲ្យមុខរបរយើងទទួលបានជោគជ័យនិងមានការគាំទ្រច្រើនពីសំណាក់មហាជនខណៈពេលដែលកំពុងតែធ្វើការ live បន្តផ្ទាល់ស្រាប់តែមានបងប្អូនជាច្រើនបានចូល comment ចង់រកស៊ីជាមួយលោកស្រីចង់បានចំណេះដឹងល្អៗពីលោកស្រីក៏ស្រាប់តែមានបុគ្គលម្នាក់បានចូល comment ប្រើពាក្យមិនសមរម្យហើយលើកឡើងថាលោកស្រីមេបោកមានអីលោកស្រីត្រីដាណាក៏មិនចាំយូរបានឆ្លើយតបទៅទាំងអស់សំណើចថាជាមួយគ្នានោះដែរលោកស្រីត្រីដាណាបានលើកឡើងនៅហេតុផលឲ្យក្រុមហ៊ុនរបស់ខ្លួនជួយស្ត្រីបានប៉ុន្មានម៉ឺននាក់បើអូនអត់មានសមត្ថភាពដឹកនាំគេអូនមើលតាមបងទៅបងធ្វើអ្វីអូនធ្វើបែបនោះទៅហើយកុំយកអាពាក្យមិនល្អឬអាការខមមិនមិនល្អអូនយកមកនិយាយអញ្ចឹងខុសហើយអូនត្រូវចេះចែករំលែកអ្វីដែលល្អដោយចែត្រីដាណាដែលតែងតែចែករំលែកដល់អ្នកគ្រប់គ្នាបាទចឹងនេះគឺជាការឆ្លើយតបរបស់អ្នកស្រីត្រីដាណាទៅកាន់អ្នកខមមិនដែលខមមិនចូលមិនល្អពីលោកស្រីថាលោកស្រីយើងបោកអីចឹងទៅបាទតែតាមការពិតបងប្អូនដឹងថាលោកស្រីត្រីដាណាគឺគាត់ជាមនុស្សល្អដែលគាត់ជួយដល់ជនក្រីក្រដែលកំពុងតែខ្វះខាតប្រជាជនខ្មែរយើងសឹងតែទូទាំងប្រទេសហើយដែលស្គាល់គាត់និងគោរពស្រឡាញ់